នៅកោះបាល់ចំនួនខេត្តព្រៃវែងតាមចាប់បានជនសង្ស័យម្នាក់ដែលប៉ុនប៉ងរំលោភនិងសម្លាប់ក្មេងស្រីរងគ្រោះវ័យ12ឆ្នាំដោយជ្រមុជទឹកជនសង្ស័យដែលប៉ុនប៉ងរំលោភសម្លាប់ជនរងគ្រោះឈ្មោះផលផានិតភេទស្រីអាយុ12ឆ្នាំរស់នៅភូមិទួលជ័យឃុំព្រះស្ដេចស្រុកព្រះស្ដេចខេត្តព្រៃវែងជនសង្ស័យរូបនេះត្រូវបានឃាត់ខ្លួនពីបទប៉ុនប៉ងរំលោភសម្លាប់ជនរងគ្រោះឈ្មោះផលផានិតភេទស្រីអាយុ12ឆ្នាំរស់ន